បងប្អូនទាំងគ្នាបើកវីដេអូមកហើយជាឆ្ងល់ថាមិនបានអរវត្តតាក់ខ្សែកអីញ៉េញ៉ៃដល់ពី3ខ្សែហ្មងចាស់រៀងកំ plaign តិចចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយបងប្អូនទាំងគ្នាផែជាស្គាល់នេះហើយចឹងបើស្គាល់ខ្ញុំមិននិយាយទេប៉ុន្តែខ្ញុំចង់និយាយនេះវិញពីបាត់ខ្មែរយើងចាដែលជាស្នាដៃពីបពវរៈពីគេដូនតារបស់យើងមកហើយគេហៅថាវាជា solar energy charging បែបលក្ខណៈវិទ្យាសាស្ត្របូកជាមួយនឹងគេហៅថាអាចកំបាំងរបស់ធម្មជាតិបងប្អូនទាំងគ្នាសម្រាប់ខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តការសិក្សាស្រាវជ្រាវហើយក៏អត់ចេះតែជឿអ្វីដែលវាអត់មានភ័ស្តុតាងឯនឹងការពិសោធន៍ច្បាស់លាស់ឯងក៏ប៉ុន្តែខ្ញុំបានធ្វើការពិសោធន៍ទៅលើនឹងជាមួយនឹងអ្នកដែលគាត់បានធ្វើវាចេញមកចាជាមួយនឹងឧបករណ៍វិទ្យាសាស្ត្ររបស់យើងមានន័យថាឧបករណ៍សម្រាប់ពណ៌កម្រិតនៃវត្ថុសកម្មគឺពួក solar energy នេះគឺវាបានកាត់នៅវត្ថុសកម្មហើយវាបានផ្ដល់នៅ energy positive សម្រាប់អ្នកដែលបានប៉ះវាឬក៏នៅក្បែរវាឬក៏បានប្រើប្រាស់វាអញ្ចឹងហើយសម្រាប់មនុស្សយើងគឺខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាថាបើសិនជាយើង focus ទៅលើ positive energy ហើយយើងអត់ចង់ឲ្យ negative energy ណាមួយឬក៏ electromagnetic ណាមួយដែលវាអាចមកប៉ះជាមួយនឹងកោសិកាយើងធ្វើឲ្យកោសិកាយើងខូចខាតសឹករិចរិលរបស់បាត់បង់អ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងពួក solar energy នេះវាជួយ protect យើងពីវត្ថុសកម្មឬក៏ពី environment ឬក៏ពី negative energy ណាមួយដែលវាអាចមកប៉ះ affect ជាមួយនឹង energy របស់យើងធម្មពលនៃរាងកាយរបស់យើងឬក៏គេហៅថាដែនម៉ាញេទិករបស់ធម្មពលនៃរាងកាយរបស់យើងអញ្ចឹងនេះគឺសុទ្ធតែជាវិទ្យាសាស្ត្រឲ្យបងប្អូនវាពាក់ព័ន្ធជាមួយនឹងរូបវិទ្យាអញ្ចឹងសម្រាប់បងប្អូនយើងបើបានមើលវីដេអូនេះហើយបងប្អូនអាចចូលទៅសិក្សាបន្ថែមតកតងជាមួយនឹងធម្មពលរបស់ចក្រវាឡធម្មពលរបស់កាយហើយធម្មពលរបស់រាងកាយរបស់យើងដែលជាសភាវៈមួយដែលរស់នៅក្នុងចក្រវាឡនេះចាអរគុណខ្ញុំមានតែប៉ុណ្្នឹងចាំប្រាប់ទៅអ្នកទាំងអស់គ្នាថាមកយើងបែកកំ plaign តិចចាឡាកំ plaign មិនដឹងសម្រាប់ខ្ញុំនៅពេលដែលយើងប្រើប្រាស់នេះមានអារម្មណ៍ថាគឺយើងមាន energy ពេញមួយថ្ងៃពីផឹកទល់ល្ងាចគឺយើងអត់ងាយអស់ថាមពលទេហើយវាអាចនិយាយថាខ្ញុំអ្នកដែលរក្សាសិល5ផងហើយបូកគូជាមួយនឹងការដែលយើងធ្វើសមាធិវិបស្សនាអីផងថែមដែរនៅពេលដែលយើងប្រើជាមួយនឹង solar energy នេះវាកាន់តែធ្វើឲ្យយើងហើយទៅជាមនុស្សដែលមានអារម្មណ៍វិជ្ជមានតែងតែគិតតែរឿងល្អៗហើយសប្បាយរីករាយច្រើនហើយនឹងនិយាយទៅគឺយើងមានកម្លាំងបែបវិជ្ជមានហើយនៅពេលដែលយើងជជែកការងារឬក៏ធ្វើការអីជាមួយនឹងក្រុមការងារឬក៏បុគ្គលិករបស់យើងឬក៏ deal ការងារធំធំជាមួយ investor ឬក៏ shareholder ឬក៏ដៃគូអាជីវកម្មអីចឹងមានអារម្មណ៍ថាគេស្រឡាញ់ជួយចិត្តហើយ support ច្រើនអញ្ចឹងណាបងប្អូនទាំងគ្នាយ៉ាអញ្ចឹងនេះគឺជាការពិតជារឿងពិតអញ្ចឹងអត់ដឹងថាបងប្អូនគាត់ជឿឬក៏បានជួបប្រទេសឬក៏បានដឹងអំពីអាចកំបាំងរបស់ចក្រវាឡរបស់ធម្មជាតិរបស់ប្រព័ន្ធ energy នៅក្នុងចក្រវាឡរបស់យើងដែរឬក៏អត់ទេបើសិនជាបងប្អូនចាប់អារម្មណ៍ទៅលើរឿងហ្នឹងបងប្អូនអាចទៅសិក្សាមើលសិនហើយនេះគឺតកតងជាមួយនឹងការសិក្សាស្រាវជ្រាវហើយបတ်ដកបတ်ពិសោធន៍ផ្ទាល់ដែរខ្លួនឯងអញ្ចឹងកុំតន់អាចជាខ្ញុំសាកខ្លួនឯងសិនអញ្ចឹងណាបងប្អូនបងប្អូនអរគុណកណាទូរស័ព្ទនេះខ្ញុំសូមបញ្ជាក់ថាបងប្អូននៅពេលដែលទូរស័ព្ទយើងដាក់នៅក្បែរខ្លួនបាយហ្នឹងគឺមានន័យថាវាតាក់ទងជាមួយនឹងវិទ្យុសកម្មណាកណាវិទ្យុសកម្មវារឿងទាញហើយបាទ
ែលមានធម្មពលមិនល្អមួយហើយដូចជាព្រីភ្លើងក៏មិនល្អដែរបាក់ដាក់ពីក្រោមបាទអូខេណាយ៉ាងនឹងឆក់ឲ្យអត់អាត្រឡប់មកទៀតមកបាទត្រឡប់មកបាទអញ្ចឹងមានន័យថាវាអត់មានធម្មពលអីមួយវាជួយនេះទេព្រោះដោយសារអីមេដាច់ទេអញ្ចឹងបងអាចដាក់កាក់ហ្នឹងមកវិញមកដាក់ពីលើហ្នឹងដែរបាទដាក់ពីលើទូរស័ព្ទមកបាទនេះវាញែកចេញបាទអញ្ចឹងបានបញ្ជាក់ថាកាក់ហ្នឹងវាជួយផ្ដាច់នៅវិញដែរអានេះបើយើងនិយាយពីវិជាសាស្ត្រជុសកម្មវាផ្ដាច់វិជុសកម្មដែរបាទបាទបើសិនជាយករបស់នេះដូចគ្នាមកវាមិនមានដែរពីព្រោះតែស្អីវាជារបស់នេះបកកើតនៅក្នុងវិជុសកម្មបាទអញ្ចឹងមានតែរបស់បុរាណយើងនោះទេដែលអាចផ្ដាច់បានធម្មពលអាក្រក់នៅក្នុងខ្លួនយើងហ្នឹងយើងអាចផ្ដាច់ចេញបានបាទបាទតែយើងមួយទៀតយើងអាចពិនិត្យជាមួយនឹងព្រីភ្លើងដែរបាទតែពីមុនខ្ញុំមើលឲ្យបងប្អូនមើលណាកាលណាដែលតាក់ទងជាមួយនឹងអគ្គិសនីនេះខ្ញុំសូមបញ្ជាក់បងប្អូនថាយើងមិនត្រឹមតែបាទភ្លើងមានភ្លើងបាទអញ្ចឹងយើងដាក់មកបាទវារត់ចូលកន្លែងនេះដែលយើងរត់ចូលនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតសូមបញ្ជាក់ជូនបងប្អូនថាកាលណាបើបងប្អូនឃើញបែបនេះបងប្អូនជឿមិនជឿក៏គួរតែមានសតិមួយក្នុងការគិតដែរបាទតែខ្ញុំបាននិយាយថាកាលណាវាមានអញ្ចឹងវាមានធម៌ពុអក្រក់កើតឡើងពីគ្រោះថ្នាក់បាទអញ្ចឹងណាបាទចាបើសិនជាបងប្អូនចង់ដឹងបងប្អូនមិនជឿខ្ញុំទេលោកព្រីទៅលោកឆក់ឡើងបាទអានេះវាជាការប៉ັດដែរបាទខ្ញុំមិនមែនឲ្យបងប្អូនណាជឿមិនជឿថាយ៉ាងម៉េចទេបាទប៉ុន្តែខ្ញុំពិសោធន៍ឲ្យបងប្អូនឃើញថាបើសិនជាយើងថាអូគ្រូនឹងបោកឬក៏កម្មវិធីនឹងចេះតែនិយាយតែមិនមានការផ្សព្វផ្សាយការប៉ັດបងប្អូនអាចមកលោកបានលោកទៅបាទបាទបើកភ្លើងចឹងលុបសាកមើលទៅណាបាទបាទនេះមិនមែនជាបាទវាខ្វាយអញ្ចឹងបាទវាដូចជាទូរស័ព្ទយើងអញ្ចឹងបាទបងអាចដាក់កាក់យើងមកបាទឡើយដាក់កាក់ចូលបាទញ៉ែចេញអញ្ចឹងបងដាក់មេដែកមួយមកបាទបងដាក់មេដែកមកបាទដាក់ទូរស័ព្ទមួយទៀតអត់ចេញទេហើយទូរស័ព្ទមួយទៀតបាទក៏អត់ចេញដែរបងដាក់កាក់ចូលមកឥឡូវជាមើលយើងដាក់កាក់ចូលបាទងាយចេញបាទគឺយើងកាត់ផ្ដាច់បានទាំងអស់បាទរលកសញ្ញាមួយដែលយើងមើលមិនឃើញគឺយើងកាត់ផ្ដាច់បានទាំងអស់បាទចឹងកាក់នេះអស់ចាណា